វត្តមានរបស់មន្ទីរពេទ្យបរទេសដឹកប្រេស្ទីជហូស្ពីតលដែលជាការវិនិយោគលើវិស័យសុខាភិបាលរបស់ប្រទេសសហបុរីនៅកម្ពុជាពេលនេះគឺជាការបន្ថែមមន្ទីរពេទ្យទំនើបកម្រិតស្តង់ដារអន្តរជាតិថ្មីមួយទៀតនៅលើទឹកដីកម្ពុជាកាន់តែច្រើនទៅច្រើនទៅខណៈដែលពលរដ្ឋកម្ពុជាក៏កាន់តែច្រើនដែរដែលត្រូវការសេវាសុខាភិបាលប្រភេទនេះលោកតៃគ្រីស្តូហ្វឺនាយកប្រតិបត្តិមន្ទីរពេទ្យប្រេស្ទីជបានថ្លែង នៅក្នុងសន្និសីទកាសែតនាថ្ងៃនេះដែរថាសេវាកម្មនិងស្តង់ដារដែលលោកនាំមកកម្ពុជាពេលនេះសុទ្ធតែតាមលំដាប់អន្តរជាតិនិងតាមវិធីសាស្ត្រថែទាំសុខភាពរបស់សង្ហបុរីដោយមានវេជ្ជបណ្ឌិតគិលានុបដ្ឋាយិកានិងអ្នកជំនាញវេជ្ជសាស្ត្រដ៏ល្អរួមនឹងការបំពាក់ឧបករណ៍ពេទ្យដ៏ទំនើបចុងក្រោយ មន្ទីរពេទ្យដឹប្រេស្ទីដែលបានសាងសង់ឡើងលើផ្ទៃដីទំហំកណ្ដាលហិកានិងកម្ពស់3ជាន់មានសេវាពិនិត្យនិងព្យាបាលជំងឺទូទៅនិងជំងឺជាច្រើនផ្នែកផ្សេងទៀតក៏ប៉ុន្តែមន្ទីរពេទ្យឯកជនថ្មីនេះមិនទទួលការព្យាបាលជំងឺកូវីដ-19 ទេបើទោះណាវត្តមានមន្ទីរពេទ្យចំពេលដែលមានការឆ្លងរាលដាលនៃវីរុសកូវីដ-19ក៏ដោយតែក៏មានការសហការដែរជាមួយមន្ទីរពេទ្យរដ្ឋដែលត្រូវបានកំណត់រួចហើយនៅការផ្ដល់ការ ព្យាបាលដល់អ្នកជំងឺកូវីដ-19សូមបញ្ជាក់ថាពលរដ្ឋខ្មែរជាច្រើនមើលអ្នកបានចាក់ចេញទៅក្រៅប្រទេសហើយចំណាយថវិកាប្រមាណជា500លានដុល្លារក្នុងមួយឆ្នាំដើម្បីចាយទៅលើសេវាសុខាភិបាលសម្រាប់ពេលនេះពលរដ្ឋខ្មែរនឹងងាកមកពិចារណាហើយជ្រើសរើសសេវាពិនិត្យនិងព្យាបាលរបស់មន្ទីរពេទ្យដឹកប្រេស្ទីវិញដោយសារតែពួកគេមិនត្រូវចំណាយទៅលើថ្លៃធ្វើដំណើរស្នាក់នៅហើយមន្ទីរពេទ្យឯកជនក្នុងស្រុកមួយនេះក៏មានតម្លៃស